ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណលោកហ៊ុនសែនបបួលលោកវ៉ាន់ពៅបង្កើតមូលនិធិជួយអ្នកធាក់ស៊ីក្លូជាមួយទឹកប្រាក់100លានរៀលលោកហ៊ុនសែនប្រមានដកអភិបាលខណ្ឌដូនពេញបើនៅតែរៀបចំសម្ដាប់ធ្នាប់ចរាចរណ៍មុខផ្ទះលោកមិនបានល្អទៀតវីដេអូឯកសារស្ដីពីករណីរំដោះប្រទេសជាតិពីកណ្ដាប់ដៃខ្មែរក្រហមរបស់លោកហ៊ុនសែននឹងចាក់បញ្ចាំងតាមទូរទស្សន៍នៅល្ងាចនេះលោកម៉ាក្រុងផ្អាកដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសខ្លួននៅទីក្រុងតេអេរ៉ង់ដោយសារភាពចលាចលបន្ទាប់ពីប៉ាគីស្ថានឥឡូវនេះលោកត្រាំគម្រាមផ្ដាច់ជំនួយពីប៉ាឡេស៊ីនទៀតលោកត្រាំអួតដាក់លោកគីមចុងអុនថាប៊ូតុងបញ្ជាគ្រាប់បែកនុយក្លេអ៊ែររបស់លោកធំជាងនិងខ្លាំងជាងរបស់កូរ៉េខាងជើង RFA លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅព្រឹកថ្ងៃទី3មករានេះបានប្រកាសបង្កើតមូលនិធិជួយអ្នកធាក់ស៊ីក្លូដោយបានបបួលលោកវ៉ាន់ពៅប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធចូលរួមជាមួយលោកវ៉ាន់ពៅដែលត្រូវបានគេដឹងថាធ្លាប់បានចូលរួមដឹកនាំកម្មកធ្វើបាតកម្មប្រឆាំងរដ្ឋាភិបាលកាលពីដើមឆ្នាំ2014នោះបានសម្ដែងការអបអរសាទរចំពោះគំនិតប្រដូចផ្ដើមនេះតែលោកនៅមិនទាន់សម្រេចចិត្តនៅឡើយទេថាតើគួរចូលរួមឬក៏អត់វ៉ាសំណប់លំអិតព័ត៌មានប្រមុខរដ្ឋាភិបាលកម្ពុជាបានប្រកាសដល់គូអភិជនផ្អើលនៅព្រឹកថ្ងៃទី3ខែមករានេះដោយបានបបួលលោកវ៉ាន់ពៅប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលធ្លាប់តែប្រឆាំងនឹងរូបលោកឲ្យចូលរួមបង្កើតមូលនិធិជួយទ្រទ្រង់ដល់អ្នកធាក់ស៊ីក្លូនៅកម្ពុជាដោយមូលនិធិនេះនឹងចាប់ផ្ដើមជាមួយនឹងទឹកប្រាក់100លានរៀលនិងការបង់ប្រាក់ប្រចាំខែ10លានរៀលបន្ថែមទៀតរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបើតាមការប្រកាសរបស់លោកនាយករដ្ឋមន្ត្រីនៅក្នុងពេលដែលលោកជួបជាមួយកម្មករជាមួយមើលអ្នកកាលពីព្រឹកថ្ងៃទី3ខែមករានេះមូលនិធិនេះនឹងស្ថិតនៅក្រោមការចាត់ចែងរបស់អភិបាលរាជធានីភ្នំពេញលោកឃួងស្រេងដោយមានការចូលរួមពីប្រធានសមាគមស៊ីក្លូនៅកម្ពុជាផងកាលពីពេលថ្មីៗនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវឲ្យលោកវ៉ាន់ពៅប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញបន្ទាប់ពីមានសេចក្តីរាយការណ៍ថាលោកវ៉ាន់ពៅបានត្រៀមកិច្ចចេញពីប្រទេសកម្ពុជាដោយសារតែមានការភ្ជាប់សកម្មភាពបាតកម្មដែលដឹកនាំដោយលោកវ៉ាន់ពៅកាលពីដើមខែមករាឆ្នាំ2014ថាជាផ្នែកមួយនៃបដិវត្តពណ៌ដែលរៀបចំឡើងដោយអតីតគណៈបក្សសង្គ្រោះជាតិហើយបើតាមប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃពុធនេះលោកវ៉ាន់ពៅបានផ្ញើសារជូនពលលោកក្នុងឱកាសនៃពិធីបុណ្យចូលឆ្នាំសកលកន្លងទៅនេះនិងបានបង្ហាញគំនិតគាំទ្រចំពោះការផ្ដួចផ្ដើមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងលោកបន្តថាទោះបីជាលោកវ៉ាន់ពៅជានរណាក៏ដោយលោកចង់ឲ្យមានការអញ្ជើញលោកវ៉ាន់ពៅប្រធានសមាគមឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធចូលរួមពិភាក្សាក្នុងការបង្កើតមូលនិធិជួយទ្រទ្រង់ដល់អ្នកធាក់ស៊ីក្លូនេះលោកប៉ុនពៅដែលនៅជាប់ទោសកន្លះឆ្នាំទៀតនៅក្នុងសំណុំរឿងបាតកម្មនៅមុខរោងចក្រយ៉ាប់ជីងកាលពីដើមខែមករាឆ្នាំ2014នោះបានអបអរសាទរចំពោះគំនិតផ្ដួចផ្ដើមរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃនេះប៉ុន្តែលោកនៅមិនទាន់សម្រេចចិត្តនៅឡើយថានឹងចូលរួមនៅក្នុងមូលនិធិនេះនៅឡើយទេសម្រាប់លោកប៉ុនពៅវាលឿនពេកដែលឆ្លើយថាលោកគួរតែចូលរួមឬអត់គូជំនឿជូនថាបច្ចុប្បន្ននេះកម្ពុជាមានស៊ីក្លូប្រមាណជា400គ្រឿងនិងមានអ្នកប្រកបរបរជាអ្នកធាក់ស៊ីក្លូនេះប្រមាណជា150ទៅ160អ្នកដែលភាគច្រើនគឺជាមនុស្សចាស់យ៉ាងណាក៏ដោយថ្លែងនៅក្នុងពិធីជួបជុំជាមួយគណៈកម្មការកាត់ដេរនៅក្នុងទីក្រុងភ្នំពេញនៅថ្ងៃនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានប្រកាសថាចាប់ពីពេលនេះតទៅអ្នកធាក់ស៊ីក្លូទាំងអស់នឹងទទួលបានការព្យាបាលជំងឺដោយឥតគិតថ្លៃនៅតាមមន្ទីរពេទ្យរដ្ឋផងដែរជាមួយគ្នានេះដែរលោកនាយករដ្ឋមន្ត្រីបានប្រមានដល់អភិបាលខណ្ឌដូនពេញដោយសារតែមានភាពកំសោយនៃការអនុវត្តច្បាប់ចរាចរណ៍នៅចំណុចវិមានឯករាជ្យជាទីដែលធ្លាប់កើតមានគ្រោះថ្នាក់ចរាចរណ៍ដល់ស្លាប់មនុស្សនៅចិត្តភូមិគ្រឹះរបស់លោកហ៊ុនសែនលោកហ៊ុនសែនបានថ្លែងដោយចង្អុលមុខលោកសុកពេញវត្តអភិបាលខណ្ឌដូនពេញដោយចំចំក្នុងពេលជួបគណៈកម្មការនៅព្រឹកនេះចំពោះការជិះបញ្ច្រាស់ទិសតាមដងផ្លូវនៅមុខគេហដ្ឋានរបស់លោកចិត្តវិមានឯករាជ្យសូមស្ដាប់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីអាបាខណ្ឌដូនពេញបីហើយថ្ងៃហ្នឹងបីអើហើយទៅប៉ុណ្ណឹងថ្ងៃហ្នឹងមកអត់ដែរហើយទៅប៉ុណ្ណឹងធ្វើបានអញប្រាប់ណាអាភិបាលខណ្ឌត្រឹមតែ5នាទីគ្រប់អត់ចាំបាច់ទេចាប់ពីអភិបាលរងខេត្តតែ5នាទីទេដកចេញពីតំណែងបានព្រោះអនុក្រឹត្យប្រទេសនៅវាយអង់គ្លេសលេថាវាយកុំព្យូទ័រនៅហ្នឹងត្រាយកមកបោះនៅហ្នឹងដកចេញទៀតអត់មានទុកអភិបាលខេត្តចេញដោយពរិយាកិត្តក៏មិនច្រើនម៉ោងប្រហែលដែរសុំធ្វើមើលឆ្លាស់ធ្វើឲ្យប្រកបជីវកន្លែងហ្នឹងមិនគួរជាកន្លែងអាណាចិត្តបតៃដល់កម្រិតប៉ុណ្ណឹងហើយមើលទៅហើយយកអាហ្នឹងទៅមើលដើម្បីឲ្យវាឃើញអញ្ចឹងស្ថានភាពគ្រោះថ្នាក់ចរាចរណ៍របស់យើងប្រាំពីអី
ប្រដាំពីមិនគោរពច្បាប់ប្រដាំពីការធ្វើសំណើក្រោមអធិពលនៃគ្រឿងសង្វាក់ប្រដាំចេញពីការមិនចេះបោកបក់ គាត់ជំរាបជូនថាប្រតិកម្មខ្លាំងៗរបស់លោកហ៊ុនសែននៅពេលនេះបានធ្វើឡើងដោយលោកបានលើកយកករណីស្ត្រីម្នាក់ដែលជិះខុសច្បាប់ចរាចរណ៍ហើយមិនគោរពប៉ូលីសដោយនៅតែឈរពីលើម៉ូតូនិយាយទូរស័ព្ទរកអន្តរាគមន៍ពីអ្នកមានអំណាចដែលពាក់ផ្កាយលើស្មាឲ្យមកជួយអន្តរាគមន៍លោកនាយករដ្ឋមន្ត្រីបានព្រមានថាទោះបីជាពាក់ផ្កាយឬក៏ពាក់លោកខែក៏ដោយក៏លោកត្រូវតែដកដាយបើអន្តរាគមន៍រឿងខុសច្បាប់ចរាចរណ៍ លោកជាវតៃអភិបាលរងខេត្តកណ្ដាលត្រូវបានប្រហារខាត់នៃព្រះរាជាណាចក្រកម្ពុជាឡាយប្រហតលេខាតែងតាំងជាអភិបាលខេត្តកំពតនៅថ្ងៃទី2មករាឆ្នាំនេះចំនួនលោកច័ន្ទចេស្ដាដែលជាឪពុករបស់កីឡាករបាល់ទាត់ច័ន្ទវឌ្ឍនាការលោកច័ន្ទចេស្ដានឹងត្រូវផ្ទេរតំណែងទៅកាន់ក្របខណ្ឌដើមវិញដែលពីមុនលោកជាប្រធានមន្ត្រីកសិកម្មខេត្តកំពតគួរជម្រាបជូនថាលោកច័ន្ទចេស្ដាបានកាន់តំណែងជាអភិបាលខេត្តកំពតប្រមាណជាង1ឆ្នាំព
រដ្ឋសភានៅព្រឹកថ្ងៃពុធនេះបានបើកកិច្ចប្រជុំគណៈកម្មាធិការចិនត្រៃមួយនៅវិមានរដ្ឋសភាហើយក្រោយកិច្ចប្រជុំនោះសភាបានសម្រេចប្រគល់សេចក្តីព្រាងច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេវាកម្មក្រោមកិច្ចព្រមព្រៀងក្របខ័ណ្ឌស្តីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយរវាងអាស៊ាននិងសាធារណរដ្ឋឥណ្ឌាជូនទៅគណៈកម្មការសាធារណការដឹកជញ្ជូនទូរគមនាគមន៍
ដំណើរឆ្ពោះទៅរកការសង្គ្រោះជាតិនិងត្រូវចាក់បញ្ចាំងជាសាធារណៈតាមទូរទស្សន៍នានានេះបានតាមការប្រកាសឲ្យដឹងរបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីជាការកត់សម្គាល់ការចាក់បញ្ចាំងវីដេអូឯកសារនេះគឺធ្វើឡើងប្រហែលថ្ងៃប៉ុណ្ណោះមុនការប្រារព្ធនៃថ្ងៃ7មករាដែលជាថ្ងៃជ័យជំនះនៃការរំដោះប្រទេសកម្ពុជាពីកណ្ដាប់ដៃខ្មែរក្រហមសូមស្ដាប់វ៉ាន់សុគន្ធា វីដេអូឯកសារដែលមានចំណងជើងថាដំណើរឆ្ពោះទៅរកការសង្គ្រោះជានេះគឺឆ្លុះបញ្ចាំងពីដំណើរតស៊ូរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងការរំដោះប្រទេសកម្ពុជាឲ្យចេញពីរបបខ្មែរក្រហមឆ្នាំ1៩៧៥ឆ្នាំ1៩៧៩និយាយឲ្យខ្លីវីដេអូឯកសារនេះបង្ហាញពីទិដ្ឋភាពទាំងមូលនៃការរត់ទៅពឹងវៀតណាមឲ្យមកជួយរំដោះប្រទេសកម្ពុជារបស់លោកហ៊ុនសែននិងគូកនប៊ូណេទៀតរបស់លោកកាលពីចន្លោះឆ្នាំ1976និងឆ្នាំ1977ត
ក្នុងការសម្រេចចិត្តធ្វើការតស៊ូប្រឆាំងនឹងរបបប៉ុលពតក្នុងវ័យត្រឹមតែ២៥ឆ្នាំលោកនាយករដ្ឋមន្ត្រីបានប្រថុយជីវិតរត់ទៅសុំជំនួយពីប្រទេសវៀតណាមក្នុងវីដេអូលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបង្ហោះទៅក្នុងនៅពេលលោកនាយកដល់ការចាត់ចែងពីភារកិច្ចដែលកំពុងតែមានកូនប្រាំខែនៅក្នុងពោះ ក្រៅតែពីលោកនាយករដ្ឋមន្ត្រីដែលជាតួអង្គសំខាន់នៅក្នុងសាច់រឿងនេះផលិតករក៏បានសម្ភាសន៍ជាមួយអ្នកជាប់ពាក់ព័ន្ធជាច្រើនអ្នកផ្សេងទៀតផងដែរដូចជាភារកិច្ចរបស់លោកគូកនរួមការតស៊ូជាមួយលោកអ្នករងគ្រោះក្នុងរបបខ្មែរក្រហមនិងជនជាតិវៀតណាមដែលជួយដល់ក្រុមតស៊ូរបស់លោកនាយករដ្ឋមន្ត្រីការទៅដល់ដីវៀតណាមដំបូងៗថែមទៀត ក្រុមការតស៊ូរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងការជួយរបស់វៀតណាមរបស់ខ្មែរក្រហមត្រូវបានវាយផ្ដួលរំលំដោយកងទ័ពវៀតណាមនៅថ្ងៃទី7ខែមករាឆ្នាំ1976តាំងតែពីពេលនោះមកលោកហ៊ុនសែនរួមជាមួយលោកហេសំរិននិងលោកជាស៊ីមបានរួមគ្នាដឹកនាំប្រទេសកម្ពុជាតែម្ដងពេលនោះលោកហ៊ុនសែនកាន់ការជារដ្ឋមន្ត្រីក្រសួងការបរទេសហើយបន្ទាប់ពីឆ្នាំ1983មកលោកបានកាន់តំណែងជានាយករដ្ឋមន្ត្រីដឹកនាំប្រទេសកម្ពុជារហូតម
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីថ្មីនៅក្នុងប្រទេសកម្ពុជាបានប្រកាសដល់គួរអភិញ្ញាផ្អើលនៅព្រឹកថ្ងៃទី3ខែធ្នូវិញជារឿយៗពីការតស៊ូរបស់លោកក្នុងការសង្គ្រោះជាតិកម្ពុជានិងប្រជាពលរដ្ឋខ្មែរពីរណ្ដៅមរណៈនៃរបបខ្មែរក្រហម ក្រៅពីនេះតាមការកត់សម្គាល់ជារៀងរាល់ឆ្នាំជាពិសេសមុនពេលប្រារព្ធថ្ងៃជ័យជំនះ7មករារដ្ឋាភិបាលកម្ពុជាតែងតែចាក់បញ្ចាំងនៅវីដេអូឯកសារស្តីពីការរំដោះពីរបបខ្មែរក្រហមនេះតាមទូរទស្សន៍និងវិទ្យុមណែដាច់នៅឆ្នាំនេះទៀតក៏មានការផលិតជាវីដេអូឯកសារស្តីពីដំណើរតស៊ូក្នុងការរំដោះប្រទេសជាតិពីគណបក្សខ្មែរក្រហមរបស់លោកតាំងពីដើមរហូតដល់ចប់ថែមទៀត ในឆ្នាំ2017អង្គការរបស់កម្ពុជាត្រូវបាននាំចេញទៅកាន់67ប្រទេសនៅលើពិភពលោកដែលមានសរុបចំនួនជាង63ម៉ឺនតោនកើនឡើងជាង17%បើធៀបទៅនឹងឆ្នាំ2016នេះបើយោងតាមទិន្នន័យប្រចាំឆ្នាំរបស់លេខាធិការដ្ឋានច្រកចេញចូលតែមួយសម្រាប់បំពេញបែបបទនាំចេញអង្គរនៅក្នុងនោះផងដែរប្រទេសដែលនាំចូលអង្គរកម្ពុជាច្រើនជាងគេគឺប្រទេសចិនដែលឈរនៅលំដាប់លេខ1បន្ទាប់មកមានបារាំងប៉ូឡូញម៉ាឡេស៊ីនិងបង់ក្លាដេសជាដើម
យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងនៅថ្ងៃអង្គារបានសម្ដែងការព្រួយបារម្ភជាមួយភាពចលាចលនៅក្នុងប្រទេសអ៊ីរ៉ង់ហើយបានអំពាវនាវឲ្យមានការបន្ធូរបន្ថយភាពតានតឹងនេះនេះបើតាមខ្លឹមសារនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទរវាងលោកម៉ាក្រុងជាមួយសមាភិកីលោកហាសានរូហានីដែលត្រូវបានបង្ហើបឲ្យដឹងដោយខុតតកាឡៃរបស់លោក ក្នុងនោះវាមានអេលីសេក៏បានសម្រេចផ្អាកដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសបារាំងលោកហ្សង់អ៊ីវ៉េសលូធីចង់ដែលក្រុងទៅទីក្រុងតេអេរ៉ង់នៅសប្តាហ៍នេះដោយលើកពេលទៅថ្ងៃក្រោយវិញផងដែរគួរជម្រាបជូនថានៅក្នុងប្រទេសអ៊ីរ៉ង់បាតកម្មប្រឆាំងរដ្ឋាភិបាលបានឈានចូលដល់ថ្ងៃទី 6 ដោយបានបណ្ដាលឲ្យមានមនុស្សស្លាប់សរុប 21នាក់របួសជាច្រើននាក់និងត្រូវបានចាប់ខ្លួនចំនួន 450នាក់បន្ទាប់ពីបាននៅស្
ក្នុងប្រតិការនេះរយៈពេលប្រមាណថ្ងៃចុងក្រោយនេះ នៅក្នុងព្រឹត្តិការណ៍នេះរយៈពេលប្រមាណថ្ងៃចុងក្រោយនេះក្រុមសត្រូវបានរួមកម្លាំងគ្នាដោយប្រើគ្រប់មធ្យោបាយលុយកាក់អាវុធនយោបាយនិងសេវាសន្តិសុខដើម្បីបង្កើតបញ្ហាដល់របបអ៊ីស្លាមនៅអ៊ីរ៉ង់នេះជាការថ្លៃរបស់លោកខាមេនីប្រមុខសាសនាអ៊ីស្លាមអ៊ីរ៉ង់រូបនេះរដាលបានបន្ថែមថាក្រុមសត្រូវរបស់អ៊ីរ៉ង់រងចាំឱកាសតែមួយគត់ដើម្បីលូកដៃនិងវាយប្រហារឬប្រជាជនអ៊ីរ៉ង់ ទោះបីជាលោកខាមេនីមិនបាននិយាយចំឈ្មោះសត្រូវរបស់អ៊ីរ៉ង់ណាក៏ដោយក៏គេដឹងថាលោកចង់និយាយសម្ដៅលើសហរដ្ឋអាមេរិកនិងអារ៉ាប៊ីសាអូឌីតសហរដ្ឋអាមេរិកដែលលោកដូណាល់ត្រាំបានបញ្ចេញប្រតិកម្មដល់តែ៣ដងទាក់ទងនឹងប្រតិកម្មនៅអ៊ីរ៉ង់ពេលនេះលោកត្រាំបាននិយាយត្រង់ៗថាពេលវេលានៃការផ្លាស់ប្ដូរនៅអ៊ីរ៉ង់បានឈានមកដល់ហើយ ប្រតិកម្មរបស់លោកខាមេនីពេលនេះបានធ្វើឡើងមួយថ្ងៃក្រោយប្រតិកម្មរបស់លោកប្រធានាធិបតីអ៊ីរ៉ង់ហាសានរូហានីដែលចោទក្រុមមួយក្តាប់តូចពីបទបង្កឲ្យមានភាពចរបូកចរបល់និងសន្យាចាត់វិធានការចាស់ដៃក្រៅពីប្រតិកម្មរបស់ថ្នាក់ដឹកនាំកម្ពុជាអ៊ីរ៉ង់ក៏មានប្រតិកម្មពីអ្នកនយោបាយនិងយោធាអ៊ីរ៉ង់គ្រប់ជាន់ថ្នាក់ដែលថារដ្ឋអំណាចនឹងមិនអាចទទួលយកបានទៀតឡើយនៅអំពើហិង្សា នឹងត្រៀមខ្លួនផ្ដំទៀតទោះលើក្រុមឬជនណាដែលព្យាយាមធ្វើបាតកម្មជាថ្មីអ៊ីរ៉ង់បានចំណាយលុយរាប់រយលានដុល្លារក្នុងមួយឆ្នាំដើម្បីឧបត្ថម្ភសម្ព័ន្ធមិត្តដែលកំពុងធ្វើសង្គ្រាមនៅស៊ីរីនេះបង់យេម៉ែននិងនៅអ៊ីរ៉ាក់នេះបានតាមការលើកឡើងរបស់លោកនាយសេនាធិការអ៊ីស្រាអែលកាលពីថ្ងៃអង្គារសិនមិញអ៊ីស្រាអែលដែលជាសត្រូវតតាំងរបស់អ៊ីរ៉ង់បានចោទអ៊ីរ៉ង់ថាបានចំណាយលុយរាប់លានដុល្លារ
អ៊ីរ៉ង់គឺបានចំណាយលុយអឺរ៉ុបរយលានដុល្លារដើម្បីឧបត្ថម្ភចិញ្ចឹមសម្ព័ន្ធមិត្តនិកាយស៊ីរបស់ខ្លួនដែលកំពុងតែជាប់ដៃធ្វើសង្គ្រាមនៅក្នុងប្រទេសសេរីយេម៉ែនអ៊ីរ៉ាក់លីបង់ឬក៏បារ៉ាន់ជាដើមតាមប្រធានកងទ័ពអ៊ីស្រាអែលអ៊ីរ៉ង់គឺបានចំណាយនៅក្នុងមួយឆ្នាំពីប្រាំពីរយទៅមួយពាន់លានដុល្លារដើម្បីផ្គត់ផ្គង់ក្រុមទាហានហេសប៊ូឡារបស់ប្រទេសលីបង់ដែលកំពុងតែធ្វើស
ដែលបានចាប់ខ្លួនជាង2000នាក់ដើម្បីទៅប្រយុទ្ធជួយកងទ័ពរដ្ឋាភិបាលរបស់លោកបាសាអាសាដនោះគឺបានចំណាយលុយរាប់ពាន់លានដុល្លារធ្វើសង្គ្រាមនៅក្នុងប្រទេសសេរី លោកGadi Exenko ដែលមានទីផងដែរជាទីប្រឹក្សាយោធាពិសេសរបស់លោកនាយរដ្ឋមន្ត្រីអ៊ីស្រាអែលបានបន្ថែមដែរថាក្រៅតែពីឧបត្ថម្ភក្រុមអ៊ីស្បូឡាលីបង់ហើយនឹងចំណាយយោធាសន្ធឹកសន្ធាប់សម្រាប់ធ្វើសង្គ្រាមនៅសេរីនិងនៅអ៊ីរ៉ាក់ហើយនិងនៅយេម៉ែននោះអ៊ីរ៉ង់គឺបានបង្កើនផងដែរនៅកញ្ចប់ជំនួយយោធាសម្រាប់ក្រុមហាម៉ាស់ប៉ាឡេស្ទីនហើយនិងក្រុមអ៊ីស្លាមជីហាតដែលតែងតែបាញ់មីស៊ីលចេញពីតំបន់ហ្គាហ
ចំនួនសម្រាប់ក្រុមអ៊ីស្លាមជីហាតហើយនិងហាម៉ាស់ប៉ាឡេស្ទីនគឺបានកើនឡើងពី70ទៅ100លានដុល្លារប្រធានកងទ័ពអ៊ីស្រាអែលមិនបានបញ្ជាក់លម្អិតទេថាតើលោកបានទួលលេខខាងលើមកពីខាងណានោះទេក៏ប៉ុន្តែជាទូទៅអ៊ីស្រាអែលប្រមូលបានព័ត៌មានកន្លងមកទាក់ទងទៅនឹងជំនួយរបស់អ៊ីរ៉ង់នេះគឺតាមរយៈទីភ្នាក់ងារសម្ងាត់របស់អ៊ីស្រាអែល ការលើកឡើងរបស់នាយសេនាធិការកងទ័ពអ៊ីស្រាអែលកើតឡើងចំជួនដែលបាតុកម្មប្រឆាំងរដ្ឋាភិបាលកំពុងតែផ្ទុះឆេះជាច្រើនកន្លែងនៅក្នុងប្រទេសអ៊ីរ៉ង់
ប៉ាតកោអ៊ីរ៉ង់ចោះថ្នល់ធ្វើប៉ាតកម្មដើម្បីបញ្ចេញកំហឹងប្រឆាំងទៅនឹងទំនិញឡើងថ្លៃហើយនឹងអសមត្ថភាពរបស់រដ្ឋាភិបាលអ៊ីរ៉ង់នៅក្នុងការធ្វើកំណែទម្រង់សេដ្ឋកិច្ចនៅក្នុងពាក្យផ្សាយតវ៉ារបស់ប៉ាតកោអ៊ីរ៉ង់គេបានលើកផងដែរនៅពាក្យទាមទារឲ្យរដ្ឋាភិបាលអ៊ីរ៉ង់ឈប់ចំណាយលុយដើម្បីធ្វើសង្គ្រាមនឹងបរទេសហើយនឹងត្រូវបង្វិលលុយទាំងនោះមកអភិវឌ្ឍសេដ្
ដោយសារតែការប្រឆាំងនឹងការរំលោភបំពានលើសិទ្ធិមនុស្សនៅក្នុងតំបន់ដែលមានការដោះស្រាយការនៅលើបណ្ដាញ Twitter របស់លោកថាកិច្ចចរចាសន្តិភាពនៅតំបន់មជ្ឈមបពាពិតជាពិបាកដូច្នេះលោកត្រូវតែគម្រាមកាត់ប្រាក់ចំនួនរបស់អាមេរិកទៅកាន់ប៉ាឡេស្ទីនដែលសប្តាហ៍នេះមានចំនួនទឹកប្រាក់ជាង300លានដុល្លារក្នុងមួយឆ្នាំ តាមលោកត្រាំមួយឆ្នាំអាមេរិកបានចំណាយលុយរាប់រយលានដុល្លារទៅកាន់ប៉ាឡេស្ទីនប៉ុន្តែប្រទេសនេះមិនដែលកោតសរសើរឬក៏គោរពអាមេរិកនោះទេគូជំរាបជូនថាអាមេរិកតែងតែឧបត្ថម្ភដល់អាជ្ញាធរប៉ាឡេស្ទីនតាំងពីយូរយារណាស់មកហើយលើកកញ្ចប់ថាវិការដើម្បីគ្រប់គ្រងដល់ជំនួយផ្នែកសន្តិសុខក្នុងតំបន់វេស្តបែងនិងហ្គាហ្សាបន្ថែមពីលើកម្មវិធីរបស់អង្គការសហប្រជាជាតិដែលមានទឹកប្រាក់400លានដុល្លារក្នុងមួយឆ្នាំ ចំណែកក្រៅមន្ត្រីជាន់ខ្ពស់ប៉ាឡេស្ទីនបាននិយាយនៅថ្ងៃពុធនេះដែរថាអាមេរិកនឹងមិនកាត់ប្រាក់ឧបត្ថម្ភពីប៉ាឡេស្ទីននោះទេតាមសេចក្តីថ្លែងការណ៍របស់មន្ត្រីជាន់ខ្ពស់ប៉ាឡេស្ទីនគឺលោកហានណានអាស្រាវីគឺដោយសារតែលោកត្រាំមិនអាចទទួលខុសត្រូវលើសកម្មភាពរបស់ខ្លួនក្នុងការស្វែងរកសន្តិភាពឲ្យប៉ាឡេស្ទីនបានទើបលោកបែរជាមកស្ដីបន្ទោសហើយចង់បំផ្លាញនូវកិច្ចប្រឹងប្រែងស្វែងរកសន្តិភាពសេរ
លោកមានប៊ូតុងចិត្តបញ្ជាធម្មពលនុយក្លេអែរដែលធំជាងនិងមានកម្លាំងជាងរបស់កូរ៉េខាងជើងទៅទៀតតាមរយៈសារបង្ហោះនៅក្នុងបណ្ដាញ យើងងាកមកប្រទេសហុងឌូរ៉ាស់មេដឹកនាំបច្ចុប្បន្នយំហុងឌូរ៉ាស់បានអំពាវនាវលើថ្ងៃអង្គារឲ្យមានការធ្វើបាតុកម្មរយៈពេល1ខែដើម្បីបដិសេធចំពោះជ័យជំនះរបស់លោកប្រធាននាយកប្តីហ៊ុនអូឡាន់ដូហាណាដេសដែលត្រូវបានបនិច្ចតុថាបានឈ្នះការបោះឆ្នោតដោយចំនួនយ៉ាងជូចត់កាលពីខែវិច្ឆិកាឆ្នាំមុនការប្រកាសនេះត្រូវបានធ្វើឡើងមុនពេលដែលលោកហាណាដេសនឹងត្រូវស្បាត់ចូលកាន់តំណែងនៅថ្ងៃទី28ខែមករាឆ្នាំមុន យើងបញ្ចប់ព័ត៌មានអន្តរជាតិដល់នាយកពីបញ្ហាអាកាសធាតុយ៉ាងហោចណាស់មួយភាគបួននៃផ្ទៃក្រឡាផែនដីនិងកាន់តែក្តៅស្ងួតខ្លាំងទោះបីជាប្រទេសទាំងអស់នៅលើពិភពលោកអាចសម្រេចកាត់បន្ថយការប្រែប្រួលអាកាសធាតុពីអង្សានៅឆ្នាំ2025ក៏ដោយនេះបើយោងតាមការសិក្សាស្រាវជ្រាវមួយដែលចេញផ្សាយនៅថ្ងៃអង្គារទី2មករាដោយទស្សនាវដ្តី ការសិក្សារបស់នេតឆើក្លាយមេតឆេងដែលប្រមូលផ្ដុំទៅដោយក្រុមអ្នកជំនាញខាងប្រែប្រួលអាកាសធាតុបានបង្ហាញថាពិភពលោកនឹងបន្តប្រឈមខ្លាំងនឹងការប្រែប្រួលអាកាសធាតុបានសេចក្តីថាប្រសិនបើប្រទេសទាំងអស់នាំគ្នាសម្រេចកាត់បន្ថយកម្ដៅផែនដីឲ្យបានត្រឹម2អង្សាសេស្របតាមគោលបំណងនៃកិច្ចព្រមព្រៀងអាកាសធាតុទីក្រុងប៉ារីសក៏ដោយក៏ផែនដីនៅតែរងគ្រោះក្តៅស្ងួត1ភាគ4នៃផ្ទៃក្រឡាពិភពលោកដែរក៏ប៉ុន្ត
នៅភាគក្តៅស្ងួតហួតហែងនិងអាចកាត់បន្ថយបានដល់ទៅជិត ក៏ប៉ុន្តែសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកដូណាល់ត្រាំបានសម្រេចដកខ្លួនចេញពីកិច្ចព្រមព្រៀងនេះព្រោះខ្លាចខាតបង់ប្រយោជន៍សេដ្ឋកិច្ចអាមេរិក
Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Đầm Bông Krông Pra Sien Nu Nâng Cầm Bông Chám 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលបានសំណប់លើកឡើងអំពីអ្នកជំនាញគ្រប់គ្រងការលើកដំកើងអសរខ្មែរជាងអសរបរទេសនៅលើផ្ទាំងផ្សព្វផ្សាយនានាក្រុមមកគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលហេញយ៉ដំមានបទអន្តរកម្មអំពីអាមេរិកនិងប៉ាគីស្ថានទំនាក់ទំនងឈលលើភាពមិនទុកចិត្តគ្នា បន្តមកទៀតគឺជានីតិទស្សនៈសារព័ត៌មានដែលរៀបចំជូនដោយវ៉ាន់សុគន្ធានិងចុងបញ្ចប់លោកអ្នកនាងបានស្ដាប់នៅនីតិសុខភាពនិងអនាម័យរៀបចំជូនដោយអ៊ីនសុកមិននិងពន្យល់អំពីថាហេតុអ្វីបានជាមានគ្រោះក្នុងប្រមាទព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់កាលពីថ្ងៃទី26/6/2021បានចេញលិខិតមួយច្បាប់ផ្ញើជូនគ្រប់អភិបាលរាជធានីខេត្តទាំងអស់នៅទូទាំងប្រទេសអំពីការប្រើប្រាស់អក្សរខ្មែរនិងអក្សរបរទេសនៅលើផ្ទាំងគំនូរសំណង់ឬក៏ស្លាកសញ្ញាផ្សព្វផ្សាយនៅតាមការដ្ឋានសំណង់នានាដើម្បីលើកកម្ពស់អត្តសញ្ញាណវប្បធម៌ជាតិលិខិតបង្គាប់នោះគឺបានទទួលស្វាគមន៍ពីអ្នកជំនាញអក្សរសាស្ត្រនិងវប្បធម៌សិល្បៈខ្មែរប៉ុន្តែក៏
ในเลือกเตียงสอบสายในนี้ในขนมปฏิกรรมบุชีในตายจีโปรเทนเรื่องโดยจำนวนจำรักปัตนาปัตไหนได้ถือเอาดมและสอดสักไม้บานทะเลจ่อเอาหน้าพิบระบอกลุ้นจีพิเศษกาสอดใสในเลือกเตียงกลุ่มนู้สำนองหรือกอสละสัญญาสอบสายในตามการทานสำนองนี้ให้ดูชนให้หายเติบกระสุนริบจำได้ในกรุปนิจกรรมนั่งสำนองคนตาการริบจำนี้จีตื่นได้สำคัญบอกกระทรวงนั่นคือ จำนี้จีตื่นได้สำคัญบอกกระทรวงนั่นคือจำนายนอนเอาเยี่ยมเมียนกูการนายนอนครบต่อโอ้ยเยี่ยมเมียนเฉินนะแต่เตะตรงนั่นแหละต่อสักแต่นั้นยังต่อตานายนอนเต้นต่างการทานหมดแล้วเยี่ยมเมียนนายนอนคละเนี่ยดักในตามการทานนั่นสนใจเยี่ยมนายนอนประธานเทียบท่าคละนั่นแบบมีด่าสอบปฏิกรรมบุญยังใหญ่ด่าสอบขมายอย่างนั้นนะ และนั่งจำบัตรสมิญปอดเต้สอบปอดเต้ใส่โตเชียงสอบไม้สมคมโตเชียงใส่ดันนับปีกร้ามสอบขมายกูได้เยอะดับใบกาปีหนึ่งเลือกถึงตู้อาตะชิญานังบัตรทอขมาย ไอ้ตั้มสกเรจูนำนังนี่กระสุนบานกำนัดการสอเสอสอขมายในเรือเพียงกลุ่มนู้สำนองหรือพระสัญญาสับสายอย่างนู้ดาวตีมุ้ยตรายสอเสอสอขมายไอ้บานท่มเชียงอสอบอร์ติหายดะในเรือชั่วขังเลยติดปีอสอบอร์ติไอ้สอเสในคางกราบหนึ่งเมตรตมห่มแปะกันดาในอสอขมายหนึ่งติดใบการสอเสอสอขมายตรายอนุวัตตามวัฒนานุกรมระบบสำนักประซ่องกระดิจูนัด ในขัดบังกรอบนี้บานตัวตู้กาสวากุ้งปีเนจจนเรียกในอสอซะในประวัติศาสตร์ในปฏิกรรมปุจีโลกศาสตราจารย์เจจับอัตตะรอดในคาติกากระทรวงเอาบรมยุบจุนนังไกลาหนังจีศาสตราจารย์ภายในกำนับในมหาวิทยาลัยสังกุมัสสะหนังมนุษย์ในสกาวิทยาลัยพุ่มมาพรมปิงก็คือนักเชี่ยวชาญว่าเต้ยังกึศชาติมุ้ยเมื่ออัตตังทากีจังยิบใหญ่หนังกีจังยิบใหญ่ผู้ทำไมยังแต่งบุญเป็นดับเดือนนั้น มันจะสอนเลยออกเนี่ยสอบรางออกเนี่ยนะเบื่อสอบขมายยิงขากลายสมบูรณ์เปรย์เลยมันมุ่ยเปรย์เลยได้มันจะสอบจะเอาเนี่ยนะบางอย่างจังเต้หรืออัดดังทักจังยิบไอ้จมไปจะเธอเลื้อสำนักไอ้เนี่ยการสร้างสร้างเลื้อไปแล้วก็ได้สอบบอเต้นนั่งบอกไปทำให้เป็นเราเต้จะไปตามต่อเนี่ยแล้วเป็นเราบอกไปทำให้ดังอย่างให้กลัวสิสอบขมายนั่งไอ้ไอ้ทุ่มทุ่มเป็นนิมือว่ะอย่างนี้อ่านไอ้สอบบอเต้ต่อยต่อยต่อยผมเป็นจุดบอเต้ ลูกใจจับได้ปัจจุบันคือเจียตีปรึกษาในกระทรวงพระบรมราชวังของบ้านมาไทยองค์กรที่มุ่งจะปีอยากกระทรวงอะไรเป็นองค์กรมีการบันทึกจำจะใช้แบบการทำให้เราตัดสินใจนั่นเองถ้าเรามาสอบเก๋ก็เหมือนจะเหนื่อยพบฟังกูโฟนเป็นหน้าได้จะใช้ที่องค์กรที่จะไปหลังบอกองค์กรโฟนส่งจะมันจะใช้ฟังกูโฟนฟังกูโฟนที่มันจะใช้ที่ไปหลังในเราขมายยืนเนี่ยขมายยืนนี่เป็นจันทร์
ហើយវាជាហើយសិនមកជំនុំជ្រុលយំម្ដងណាមកជំនុំជ្រុលវាជ្រុលយើងវាធ្វើឲ្យបាត់បង់តាក់ញ៉ាំជាតិឧទាហរណ៍អាខ្មែរយើងបានលើកនឹងសភាសិតនិយាយជាស្លូហ្គែនជារីណែហើយពាក្យស្លោកណាវប្បធម៌រត់ជាតិរលីវប្បធម៌គុណរីជាតិកាន់កាន់នេះអានឹងវាជាការលើកអត្តសញ្ញាណជាតិជាការ ការពារជាការជំនួយឲ្យវប្បធម៌ជាតិនឹងបានគង់វង្សតាមរយៈនឹងដែរព្រមទាំងនឹងមួយទៅរួមចំណែកណាបន្តិចម្នាក់បន្តិចណាស់ពិសេសខ្ញុំគ្រប់គ្រងកម្រិតបុរាណនឹងបានគ្រប់គ្រងចំណែកលោកហ្វុងសុធិរៈសាស្ត្រាចារ្យផ្នែកសិលាចារឹកនៃសាកលវិទ្យាល័យភូមិរំភ្នំពេញក៏បានបង្ហាញការអបអរសាទរចំពោះវិធានការថ្មីចុងក្រោយរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នេះដែរក៏ប៉ុន្តែលោកសាស្ត្រាចារ្យបានបន្ថែមថាការលើកកម
ដែលមានកិច្ចការងារនេះទាំងអស់មិនមែនតែសម្ដៅលើកិច្ចការសំណង់នោះទេលោកវងសិទ្ធិរាអឺចំពោះរឿងនឹងវិញគឺខ្ញុំអត់សប្បាយចិត្តទេអត់សោះហើយអត់ឃើញថាអត់ល្អអត់សូវបានត្រឹមត្រូវណាសរសេរខុសក៏ច្រើនដោយបើថាស្រាប់ថាបានប្រកាសឲ្យយើងប្រើអក្រាវិរុទ្ធតាម ហើយនឹងឈ្មោះហាងឬក៏ឈ្មោះផ្លូវឈ្មោះអីសក់បែបយ៉ាងទាំងអស់ទាំងរដ្ឋទាំងឯកជនសរសេរខុសពីទៅពីសក់បែបយ៉ាងទាំងអស់ដែលសឹងតែយើងអាចលើកឬនឹងធ្វើជាប្រធានបទសម្រាប់ធ្វើការស្រាវជ្រាវនៃខិតបទបានមកទៅបានបណ្ឌិតណាលោកប៉ែនសុផលរដ្ឋលេខាធិការនៃក្រសួងរៀបចំដែនដីនិងក៏រូបនីយកម្មនិងសំណង់បានឆ្លើយតបជាទូទៅក្រសួងធ្វើនឹងបានគិតនឹងពិចារណាក្នុងសមត្ថកិច្ចរបស់ក្រសួងដែលមានចែកនៅក្នុង អនុក្រឹត្យលេខ7ស្ដីពីការរៀបចំការប្រតិបត្តិរបស់ក្រសួងនឹងអញ្ចឹងណាអញ្ចឹងយើងមិនហ៊ានថាវាទូទៅគ្រប់ទីតាំងគ្រប់កន្លែងទេអញ្ចឹងអាចមានសមាជិកផ្សេងៗទៀតក៏សហការគ្នាដើម្បីរៀបចំក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ត្រូវបានគេដឹងថាគឺជាក្រសួងតែមួយគត់ដែលបានបង្ហាញភាពជាគំរូមុនគេក្នុងការប្រើប្រាស់លិខិតរដ្ឋបាលរបស់ខ្លួនតាមរយៈចន្ទគតិរហូតដល់ រដ្ឋាភិបាលកម្ពុជាបានសម្រេចដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅតាមក្រសួងស្ថាប័នរដ្ឋទាំងអស់សម្រាប់លោកជ័យចាប់ដែលបច្ចុប្បន្នគឺជាទីប្រឹក្សាក្រសួងប្រែប្រងរាជវង្សបានចាត់ទុកថាលិខិតរបស់ក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នេះគឺជាការបញ្ញារំបញ្ថែមទៀតដល់ស្ថាប័នរដ្ឋនិងឯកជនរួមទាំងប្រជាពលរដ្ឋឲ្យយកចិត្តទុកដាក់លើការប្រើប្រាស់អក្សរសាស្ត្រខ្មែរនៅលើបណ្ដាញផ្សព្វផ្សាយពាណិជ្
ហើយមានតែនេះគឺសួងសម័យដែលបានធ្វើការណែនាំនេះគាត់ហាក់មានបំណងនឹងដែរខ្ញុំយល់ណាហាក់មានបំណងនឹងហាក់មានបំណងថាចង់ឲ្យពិនិត្យស្មារតីរបស់ក្រុមហ៊ុនរបស់ស្អីហ្នឹងឲ្យគាត់មានការមានកម្មវិធីអាភិរក្សដើម្បី เนี่ยมาเรียกไอ้เนี่ยเอาไว้ได้ទៅតាមបញ្ញានុក្រមเอาไว้ได้ជាភាសាខ្មែរជាគោលនោះក៏លុចជានិស្សិតបញ្ញវន្តរួមទាំងគ្រូបង្រៀនផងគ្រូមានថាក៏ទៅស៊ីទៅពីពីពីបណ្ណបណ្ណដែរនោះបើខ្ញុំជាគ្រូបង្រៀនខ្ញុំបានធ្វើពិនិត្យលើឯកសារហ្នឹងសំអីនៅបង្រៀនបន្តទៀតទាំងគ្រូបង្រៀនផងដែរនោះក៏គេខកខ្លះដែរបាទចឹងឲ្យបានជានេះជាការពិញ្ញាហើយខ្ញុំយល់ឃើញជាទៀតគឺថាដោយសារឯកសារនេះចេញទៅវាមានប្រយោជន៍ច
ែនឹងឲ្យបានទលាយឯកសារនឹងដល់ឲ្យទលាយគេថាតាម Facebook ឬតាមឯង website តាមឯងវិទ្យុតាមព័ត៌មានតាមលិខិតផ្សេងផ្សេងនឹងទៅមិនឲ្យវាជួបជៀបទៅដល់ដល់ក្រុមហ៊ុនដល់ឯសំណងផ្សេងផ្សេងការឋានផ្សេងផ្សេងក្នុងការសិរិសនផងឲ្យដល់ដឹងលឿនដល់ប្រជារដ្ឋខ្មែរទូទៅផងដល់ស្ថាប័នរដ្ឋឯកជនផងបងប្អូនគ្នាគេថាកលិចមើលទៅគឺចាប់អារម្មណ៍របស់គ្នាផងដែរលោកប៉ែនសុផលរដ្ឋលេខាធិការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ខ្ញុំយល់ថានេះជាការរួមចំណែកមួយទាំងយើងទាំងអស់គ្នាមានកាតព្វកិច្ចការពារវប្បធម៌អក្សរសាស្ត្រនៅលើកំពូលអត្តសញ្ញាណជាតិរបស់យើងអញ្ចឹងអាយដាមទេរ៉ាន់ស្រីលោកយល់ឃើញថាវាមានសារៈសំខាន់អញ្ចឹង
ក៏បានណែនាំសម្រាប់ប្រធានទៀតជាការមួយឲ្យថាគ្រប់ការឋានយើងនៅតែឃើញសត្វសោកខ្មែរគឺឡងទៅយើងឃើញថានៅតាមផ្លាធំធំនៅតាមវិញឯសំបីតែនៅតាមភូមិឋានដែលគេលើកមុខម្ហូបមកទៅស្រីខុសប៉ាត់ណាប៉ាត់ណីមកហើយក្នុងជំនាញក្រៅអូខេក៏ស្រីខុសប៉ាត់ណាប៉ាត់ណីហើយមិនដឹងជាស្អីស្អីអាពាក្យខ្លាំង มันเป็นเรื่องจำเนียนโซ่มันเป็นเรื่องไอ้อันนั้นข้อตกลงมาหรือมองอุตส่าห์ลูกครูลูกครูมีรอได้ยังพวกมันยังเคยน้องไอ้เฟซบุ๊กมันลูกครูครูมีรอไอ้ตอนยังต้องเรียนนั่งจิตใจว่าจะให้บางทีเขียนเหมือนเต็มยังภาษากระทรวงดันเดินนกอร์เป็นจังนะแต่บางมีกำหนดนั่งมีกำหนดนั่งก็จะเทียนนะไอ้ยังมั่วจะสอบขมายเฮ้ยเวียสอบขมายคือขมายประกอบนะเนี่ยภาษาต่างหลายบางมันจะบาดเจ็บ กูทีมวยโอ้วัญญาณกรรมในสังชุนัตจะเจอหมดฐานที่พี่โอเนี่ยตะกี้มีสมัติเพียบคางเฟียสตางฉบับล้อสู้เกย์บะสู้เกย์ไอ้เมื่อท่านโยร้อนคือวัญญาณกรรมไอ้เมียนหนึ่งได้ยังเมียนหนึ่งอะไรก็การหนึ่งโรนกับเมียนวัญญาณกรรมมวยมวยเนี่ยจะมาคลางบ้างมาโรนเมียนมากระบาดเนี่ยมาเมื่อเธอเป็นอาสองไซส์ไอ้พวกยืงก็เหมือนเจ็ดหม้อเนี่ยยังกลุ่มยังโตยังมันเจ็ดหม้อเนี่ยจริงยังหยอกน้องอะไรจังบางวัญญาณกรรมมือไอ้ดอกแท้ไอ้กูแท้ตะเซียบ
chấm long chen như đây có dương do bị khang địa phương ăn tập bông tăng bị sạt quạt thì pram thì ấy do mà pra hơi áp huy vật từ chia so dương sập ngày nít viêm nhiên là dù cao vì cái tới chia mà còn nằm đã thấy hay hay được chứ nhé viêm nhiên là sự là tầm khánh là cả để dương không bằng thai là xa ta ngắm chết hay năng lực lại so khmai so sạt khmai được về đài ពិភពលោកកាន់នៅក្នុងយុគសម័យវសកលភាវូបនីយកម្មហើយមនុស្សភាសាច្រើនគេនិយមប្រើភាសាបរទេសនិយមឲ្យកូនចៅរៀនភាសាបរទេសហ្នឹងណាប៉ុន្តែយ៉ាងណាក៏ដោយលោកសាស្ត្រាចារ្យវសុធារាបានទាមទារឲ្យមានការដាក់ពិន័យថែមទៅលើសេចក្តីណែនាំតែលើក្រដាសដើម្បីឲ្យការអនុវត្តលើសេចក្តីជូនដំណឹងនេះកាន់តែមានប្រសិទ្ធភាពខ្ពស់លោកវសុធារាអូយើងគូតែមានវិធានការផាកវិន័យផាកអីហ្នឹងទៅបើសិនជាលើសេះខុសជាពិសេសផ្លាកយីហោអីដូចអ្នកខ្លះដាក់លក់ទៀវនឹងថាហាងយ៉ាងម៉េចអ្នកលក់ធូបអីហ្នឹងឃើញលើសេះមកខុសមិនដឹងស្អីស្អីលក់ទឹកស៊ីអ៊ូទឹកត្រីអីណាលើសេះខុសទាំងអស់គ្រប់ទីកន្លែងដូចជា អញ្ចឹងវាដូចជាអត់ន័យប្រសិនបើយើងជាប្រទេសមានមោទនភាពជាតិមានកម្រិតជាតិនិយមរដ្ឋាភិបាលគួរតែជំរុញបញ្ហាហ្នឹងឡើងវិញដោយចាត់វិធានការផាកពិន័យអីចឹងទៅដូចអ្នកគាត់ទៅបង់ពន្ធឡានយឺតតែមួយថ្ងៃអីចឹងក៏ថាពិន័យមួយគុណ២អីចឹងណាបាទលោកប៉ាន់សផលខ្ញុំយល់ថាគាត់នឹងចូលរួមអនុវត្តទាំងអស់ គ្នាឬអតអគ្នាសិតតែឆ្លាញ់ជាតិឆ្លាញ់បពធនឹងគ្រប់អតញ្ញាណរបស់យើងទាំងអស់គ្នាហ្នឹងអញ្ចឹងជាមួយគ្នានេះក្រុមការងារដែលនៅក្នុងលិខិតហ្នឹងយើងដាក់មន្ត្រីរៀបចំដែនដីនៅក្នុងការសម្ដងទីអ្នកអនុវត្តអញ្ចឹងការតាមសម្ដងដែលយើងចុះទៅពិនិត្យទៅឃើញទៅយើងនឹងណែនាំចុះទៅណែនាំគ្រប់ការតាមសម្ដងទាំងកម្មវិធីនេះសហការបឋមដោយស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនឹងមានតែមួយគត់នៅកម្ពុជា ទំនាក់ទំនងទូរស័ព្ទលេខ011 816 2020និង 011 816 2020ប៉ានដុលអេស្ត្រាជាថ្នាំសម្រាប់បំបត្តិការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំប៉ានដុលអេស្ត្រាពិតប្រាកដ សាកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS ISI Pam ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលី វត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI Pam ជាប់ធនជានិរន្តរ៍ ISI Pam ផលិតផលរបស់ក្រុមហ៊ុន ISI Steel ទស្សនៈព្រឹត្តិការណ៍ពិភពលោកគណៈតំណ
ទីក្រុងអាមេរិកនិងប៉ាគីស្ថានមានភាពតានតឹងខ្លាំងនៃរយៈពេលចុងក្រោយនេះភាគីអាមេរិកបានប្រកាសផ្តាច់ជំនួយនៅប៉ាគីស្ថានដោយយល់ថាប៉ាគីស្ថានមានពុតត្បុតចំណែកប៉ាគីស្ថានក៏បានហៅអគ្គរដ្ឋទូតអាមេរិកប្រចាំទីក្រុងអ៊ីស្លាមាបាទទៅសួរនាំការក៏ហៅទៅសួរនាំនេះត្រូវអាមេរិកចាត់ទុកថាជាការមិនអាចទទួលយកបានភាពល្អក៏នៃទំនាក់ទំនងរវាងប្រទេសទាំងពីរគឺឈរលើភាពមិនទុកចិត្តគ្នាដែលបានកើតមានតាំងពីយូរណាស
ដោះចេញជាបុះដែលប្រងនឹងធ្លាយក៏ត្រូវលោកដូណាល់ត្រាំជ្រុកបាច់ឲ្យផ្ទុះតែម្ដងនៅពេលនេះការបន្ទុកចិត្តគ្នាគឺមានជំវិញបញ្ហាបង្ក្រាបភេរវៈជននៅក្នុងតំបន់ជាពិសេសក្រុមភេរវៈជនដែលហូរចេញពីព្រំដែនអាហ្គានីស្ថានចូលទៅជ្រកកោននៅក្នុងទឹកដីប៉ាគីស្ថានចំពោះអាមេរិក អាមេរិកយល់ថាប៉ាគីស្ថានបានផ្ដល់ទីជំរកឲ្យក្រុមភេរវៈនិយមដែលអាមេរិកខំប្រឹងតាមគំនិតការយល់នេះគឺបានคล้ายជាការចោទប្រកាន់ស្ទើរតែរាល់លើកពីភាគីអាមេរិកតាំងតែពីសម័យរដ្ឋការរបស់លោកអូបាម៉ារហូតដល់សម័យកាន់កាប់របស់លោកត្រាំនេះថែមទៀតក៏ប៉ុន្តែប៉ាគីស្ថានបានវិបកទៅអាមេរិកវិញថាមិនដែលទុកចិត្តខ្លួនម្ដងណាឡើយតែការមិនទុកចិត្តរវាងប្រទេសទាំងពីរបានកើតឡើងតាំងពីពេលដើមមក ជាក់ស្ដែងទៅប្រទេសទាំងពីរមានទំនាក់ទំនងជាមួយគ្នាដោយផ្អែកទៅលើយុទ្ធសាស្ត្រនៃភូមិសាស្ត្រនយោបាយនិងយោធានៅក្នុងសម័យសង្គ្រាមត្រជាក់គឺចាប់តាំងពីជាង60ឆ្នាំមុនមកអាមេរិកបានតាក់ទងជាមួយប៉ាគីស្ថានគឺដើម្បីយកប្រទេសនេះខ្ទប់ឥទ្ធិពលកុម្មុយនីសរបស់សហភាពសូវៀតនៅក្នុងតំបន់អាស៊ីបន្ទាប់មកទៀតនៅក្រោយអំពើភេរវកម្មខែកញ្ញាឆ្នាំ2001នៅក្រុងញូវយ៉ក អាមេរិកបានងាកមកចាប់ពួតដៃជាមួយប៉ាគីស្ថានជាថ្មីដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមភេរវៈនិយមនៅក្នុងទឹកដីអាហ្គានីស្ថានអាមេរិកត្រូវការប៉ាគីស្ថាននៅក្នុងសមរភូមិជាក់ស្ដែងពិសេសសម្រាប់ផ្ដល់ព័ត៌មានទិន្នន័យនិងសម្រាប់កំណត់ទីតាំងរបស់ក្រុមភេរវៈជនជាការផ្លាស់ប្ដូរប៉ាគីស្ថានបានទទួលជំនួយជាទឹកប្រាក់ រាប់សិបលានដុល្លារក្នុងមួយឆ្នាំក៏ប៉ុន្តែនៅឆ្នាំ2006ក្រុមស៊ើបការសម្ងាត់របស់អាមេរិកក្រោមរដ្ឋបាលលោកអូបាម៉ាបានវាយប្រហារបាញ់សម្លាប់អូសាម៉ាបិនឡាដិននៅលើទឹកដីព្រំដែនប៉ាគីស្ថានទាំងដែលអាញាធិបតេយ្យប៉ាគីស្ថានពុំបានដឹងផងទង្វើនេះធ្វើឲ្យប៉ាគីស្ថានមិនសប្បាយចិត្ត នឹងថាអាមេរិកមិនទុកចិត្តខ្លួនព្រោះថាមិនបានរៀបការប្រាប់ខ្លួនឲ្យបានដឹងជាមុនចំពោះអាមេរិកនេះគឺជាផែនការសម្ងាត់ហើយអាមេរិកក៏សង្ស័យថាប៉ាគីស្ថានបានខុបខិតជួដៃជាមួយក្រុមភេរវៈជនដែរត្បិតថាមេក្រុមភេរវៈជនដ៏ធំប៉ុណ្ណានៃរស់នៅលើទឹកដីរបស់ខ្លួនតែប៉ាគីស្ថានមិនបានផ្ដល់ដំណឹងទៅឲ្យសហរដ្ឋអាមេរិកសោះ រដ្ឋាភិបាលអាមេរិកបានស្នើសុំសភាជួយជំនួយចំពោះប្រទេសប៉ាគីស្ថានហើយអ្នករដ្ឋការអាមេរិកជាពិសេសមន្ត្រីក្រសួងការបរទេសបានបង្ហាញភាពមិនទុកចិត្តចំពោះប៉ាគីស្ថានតែរហូតមកអ្នកជំនាញខាងស្រាវជ្រាវពីប្រទេសប៉ាគីស្ថានបានលើកឡើងថាប៉ាគីស្ថានមានដៃពីរនៅម្ខាងទទួលជំនួយពីសហរដ្ឋអាមេរិកដើម្បីប្រឆាំងនឹងភេរវៈនិយមហើយដៃម្ខាងទៀតបិទភ្នែកឲ្យពួកភេរវៈជនជ្រកកោននៅក្នុងទឹកដីរបស់ខ្លួនហេតុនេះហើយអ
ចិនត្រូវឆ្លងកាត់ប្រទេសជាច្រើននៅតំបន់អាស៊ីឆ្លុះទៅអឺរ៉ុបហើយក៏ត្រូវឆ្លងកាត់ប្រទេសប៉ាគីស្ថានដែរចិនបានសន្យាផ្ដល់ជំនួយវិនិយោគចំនួន40000000 ដុល្លារទៅឲ្យប៉ាគីស្ថានមិនតែប៉ុណ្ណោះនៅក្នុងពេលដែលអាមេរិករបស់លោកដូណាល់ត្រាំដែលមានភាពរកាំងរកោះជាមួយប៉ាគីស្ថាននិងបានចោទប៉ាគីស្ថានថាមានភាពមិនស្មោះត្រង់នៅក្នុងដំណើរការប្រឆាំងភេទវៈជន ចំណែកចិនវិញតាមរយៈអ្នកនាំពាក្យក្រសួងការបរទេសចិនបានប្រកាសគាំទ្រប៉ាគីស្ថាននិងបានបញ្ជាក់អះអាងការពារថាប៉ាគីស្ថានបានខំប្រឹងប្រែងនិងលះបង់ច្រើនសម្បើមណាស់ដើម្បីប្រយុទ្ធប្រឆាំងនឹងក្រុមភេរវៈជនម្យ៉ាងវិញទៀតសាធារណមតិនៅប៉ាគីស្ថានហាក់មិនសូវជាពេញចិត្តនឹងអាមេរិកដែលបានបាញ់បោះ
ទំលាក់គ្រាប់បែកសម្រាប់ភៀវជនទៅតាមព្រំដែនហើយក៏បានបណ្ដាលឲ្យប៉ះពាល់ស្លាប់ទៅដល់ប្រជាពលរដ្ឋស្រូតត្រង់មិនតិចទេអាស្រ័យហេតុនេះការស្ដារទំនុកចិត្តនៃទំលាក់ទំនងអាមេរិកប៉ាគីស្ថានហាក់ពុំមែនជាការងាយស្រួលប៉ុន្មានឡើយ ដាក់វិជ្ជបារាំង RFA ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ទេសនាសារព័ត៌មាន បាត់សារព័ត៌មានដែលបានចេញផ្សាយក្នុងប្រទេសកម្ពុជានៅថ្ងៃពុធទី3មករាឆ្នាំ2018នេះបានចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍ខ្លះសម្ញ្ញេចលោកអ្នកនាងស្ដាប់ការថតទី3របស់វ៉ាន់សុគន្ធាកាសែតដែលចេញផ្សាយនៅថ្ងៃនេះបានឲ្យតម្លៃខ្ពស់ទៅលើប្រធានរឿងខុសៗគ្នានៅលើទំព័រមុខរឿងរៀងខ្លួនកាសែតប្រវិញពោបានរំលឹកនៅសកម្មភាពតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលក្រុងប៉េកាំងពីសំណាក់ប្រជាពលរដ្ឋហុង
ដោយកាសែតនេះបានដាក់ចំណងជើងថាលោកនីអូដាមសិននៃផ្កាយមានបួនពលសារឿនអគ្គមេបញ្ជាការកងជិរប្រខាមរៈភមិនបានអះអាងនៅចំពោះមុខមន្ត្រីចំពោះផ្នែកយោធាជាច្រើនអ្នកដែលបានចូលរួមប្រជុំប្រចាំឆ្នាំការពីម្សិលមិញថាអ្នកនយោបាយមួយចំនួនក្នុងចំណោមមួយរយដល់8នាក់នៃអតីតគណៈបកសង្គ្រោះជាតិដែលត្រូវបានកាសិទ្ធធ្វើនយោបាយនោះកំពុងតែចិញ្ចឹមចិត្តរៀបចំកម្លាំងប្រដាប់អាវុធតាមព្រំដែនកម្ពុជាថៃដោយក្នុងសម័យសង្គ្រ
កងទ័ពកម្ពុជាជើងបីសានៈបានវឹកវើនជំនាញផ្សេងៗនិងជិត២000នាក់ទៅវឹកវើននៅក្រៅប្រទេសបើតាមរដ្ឋសម័យកម្ពុជាទីហ៊ាននៃកងជួរពលខេមរៈភូមិន្ទបានទទួលនៅការបណ្ដុះបណ្ដាលនិងវឹកវើនជំនាញផ្សេងៗនៅក្នុងឆ្នាំ2017មានចំនួនជាង300000 600000នាក់និងចេញទៅវឹកវើននៅក្រៅប្រទេសមានចំនួនជិត២000នាក់ចំនួននេះត្រូវបានកាសែតរដ្ឋសម័យកម្ពុជាដកស្រង់ចេញពីរបាយការណ៍របស់អគ្គមេបញ្ជាការកងជួរពលខេមរៈភូមិន្ទ ដែលបានផ្សព្វផ្សាយនៅក្នុងសិក្ខាសាលាបូស្រុបលទ្ធផលការងារវឹកវើនឆ្នាំ2017និងផ្សព្វផ្សាយផែនការកងជួរពលខេមរៈភូមិន្ទឆ្នាំ2018កាលពីព្រឹកអមិសិលមិញនេះយ៉ាងណាក៏ដោយរឿងនេះមិនមែនជារឿងធំបំផុតរបស់រដ្ឋស្មីកម្ពុជានៅថ្ងៃនេះនោះឡើយរឿងធំបំផុតរបស់កាសែតនេះគឺសោកនាដកម្មលើដងផ្លូវនៅស្រុកក្រកោស្លាប់3នាក់និងរងរបួស ដោយឡែកកាសែតកម្ពុជាថ្មីអានវិញសម្រាប់ទំព័រមុខនៅថ្ងៃនេះកម្ពុជាថ្មីបានឲ្យតម្លៃខ្ពស់ទៅលើរឿងសប្តាហ៍ក្រោយនេះនាយករដ្ឋមន្ត្រីចិនលោកលីកាឆាងនឹងអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាអមដោយអ្នកវិនិយោគចិនជាច្រើនអ្នកមកជាមួយផង កាសែតកម្ពុជាថ្មីចុះផ្សាយថាលោកនាយករដ្ឋមន្ត្រីចិនលីកាឆាងមកទស្សនកិច្ចនៅកម្ពុជានេះគឺដើម្បីចូលរួមកិច្ចប្រជុំមេគង្គឡានឆាងដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះ កម្ពុជាថ្មីបានរៀបការបន្តទៀតថាដំណើរទស្សនកិច្ចនេះក៏ជាការបើកទំព័រឆ្នាំថ្មីជាមួយនឹងការនាំមកនៅអ្នកវិនិយោគចិនជាច្រើនអ្នកដើម្បីស្វែងរកឱកាសក្នុងការវិនិយោគនៅក្នុងប្រទេសកម្ពុជាផងដែរ ងាកមកមើលកាសែតព្រំពេញពោះវិញរឿងនេះមិនស្ថិតនៅក្នុងចំណោមរឿងដែលកាសែតនេះចាត់ទុកថាជារឿងធំនោះឡើយផ្ទុយទៅវិញព្រំពេញពោះបានបែរទៅឲ្យតម្លៃលើរឿងគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានចេញផ្សាយគោលនយោបាយសម្រាប់ការប្រកួតប្រជែងការបោះឆ្នោតជាតិហើយរឿងសំខាន់មួយទៀតនោះគឺរឿងសេវាកម្មនលសាធារណៈនិងដំណើរការនៅខេត្តមេសា ចេញពីកាសែតទាំងបីនេះយើងមកចាប់អារម្មណ៍រឿងសំខាន់សំខាន់របស់សារព័ត៌មានអនឡាញវិញម្ដងសារព័ត៌មានហ្វ្រេសញូវបានចាប់អារម្មណ៍រឿងប្រទេសទាំងដប់ដែលទិញអង្គរពីកម្ពុជាច្រើនជាងគេក្នុងនោះចិនឆោនៅលំដាប់ថ្នាក់លេខ1ដោយទិញជិត20,000តោនហ្វ្រេសញូវបានចុះផ្សាយដោយយោងតាមទិន្នន័យផ្លូវការដែលទទួលបានពីលេខាធិការដ្ឋានច្រកចេញចូលតែមួយសម្រាប់បំពេញដែលបត់នាំអង្គរចេញថានៅឆ្នាំ2017អង្គររបស់កម្ពុជាបាននាំទៅ កាន់ហុកសិបប្រទេសនៅលើពិភពលោកស្មើនឹងចំនួនសរុបជាង68,000តោនកើនឡើង 17% បើធៀបនឹងឆ្នាំ2016ដែលមានត្រឹមតែជាង 54,000 តោនប៉ុណ្ណោះក្នុងនោះចិនជាប់លេខ1ដែលបានទិញអង្គរពីកម្ពុជាចំនួន 70,000 តោនបារាំងជាប់លេខ2ដែលបានទិញអង្គរពីកម្ពុជាចំនួន 78,000 តោននិងប្រទេសប៉ូឡូញជាប់លេខ3ជាមួយនឹងការទិញអង្គរពីកម្ពុជាចំនួន 40,000 តោន
Copy Fresh News សារព័ត៌មានថ្មីថ្មីវិញចាប់អារម្មណ៍រឿងប្រេងសាំងធម្មតារក្សាថ្លៃដដែលចាប់ពីថ្ងៃទី2ដល់ថ្ងៃទី6ថ្មីថ្មីបានលើកឡើងថាតម្លៃប្រេងឥន្ធនៈដែលត្រូវបានអនុវត្តចាប់ពីថ្ងៃទី2ដល់ថ្ងៃទី6ខែមករាមានការប្រែប្រួលសម្រាប់តែប្រេងម៉ាស៊ូតប៉ុណ្ណោះបើធៀបនឹងដបថ្ងៃមុនថ្មីថ្មីបន្ថែមទៀតថាយោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងពាណិជ្ជកម្មប្រេងធម្មតារក្សាថ្លៃដដែលគឺ 3,960 บาทจำได้สารพรมิตรดำมุมเปิลวิ่งเงียดจะจับอารมณ์เรื่องโปรสนานิจโรมันตรีเอาประรุบบอนปรำปีมากระและกันนะเจตรงตรีธม ดำมุมเปิลอ้างโดยใช้โดยสำอางเลือกประสาทระบบอภิบาลริจริพรมปิ้งยกคุ้งเซ็งได้บัตรแทงท่าประจิบรถมาสนาอ่อยลุ่นในโจอรมตรีหุ่นเซ็นรีบจอมปรารุปิธีบอมปรำปีเมกระอ่อยมีลักษณะเจตุงตรีธมโปรเวียเจตไงได้บัตรอารมณ์ดอจิกกัมพูชีแต่งมูล យើងមកចំណុចទីទេសនាសារព័ត៌មាននៅថ្ងៃនេះដោយសារព័ត៌មាន Fresh News បានបន្តចាប់អារម្មណ៍រឿងរដ្ឋមន្ត្រីក្រសួងការងារប្រមានលោកចៅអង្ការសមាគមនិងសហជីពទាំងឡាយណាដែលធ្វើសកម្មភាពខុសច្បាប់នៅតាមបណ្ដារោងចក្រនិងសហគ្រាសបើតាម ព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង RFA ជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ ខណៈពេលនេះយើងខ្ញុំសួងសុភារីរួមនឹងសហការីទាំងអស់របស់វិទ្យុបារាំងអន្តរជាតិ AFE សូមអរគុណនិងសូមជម្រាបលា